មានលុយកណ្ដាល100នៅក្នុងខ្លួនប្រហែលមួយស្លឹកដូរបាន5000 អត់ អត់មានទេកើតទេអីមកនៅកបោកឡើមាននៅធ្វើម៉េចទៅ អត់អីទេបើសាសាទៅ ខ្ញុំនៅផ្ទះលុយខ្ញុំនៅកបោពុកម៉ែខ្ញុំដែរ យកពីចេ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 ឲ្យចេចេ អើយចានោះមានលុយណាស់ហើយលុយក្មេងទៀតនោះ 100 100 អញ្ចឹងមានន័យធម្មតាលេងនេះមានលុយកណ្ដាល100ក្នុងខ្លួនទេ អត់ អញ្ចឹងសោកស្ដាយហោណាព្រោះលុយនោះមកឲ្យដូរអរគុណច្រើនអូន ស្ដាយដូចកូនក្មេងបយនេះ មានលុយកណ្ដាល100នៅក្នុងខ្លួនអត់ អត់ អត់ទេណានិយាយទៅថ្ងៃនេះបើសិនជាអូនឯងមានលុយកណ្ដាល100នៅក្នុងខ្លួនអូនឯងអាចដូរមួយស្លឹកបាន5000ឥឡូវមានអត់ ជប់មើល ចាឆែកឆែកឆែក ក្នុងកែម៉ូតូឯង អើដឹងហើយមើលសិនទៅបើមានគឺមានណាក៏បាន មានណាដល់ពេលនេះអោនបដុំពនេះ ប្រកាសជើងឲ្យយើង អត់ អត់មានទេណា អឺជួយរសាស្ដាយ អរគុណច្រើនអត់មានតែ5អមួយទៀតទេណា តែផង សបង អាយ៉ា យ៉ាចេះខ្មែរទៀត ខ្មែរទៀត អូខេថ្ងៃនេះបើសិនជាមានលុយកណ្ដាស់100លុយខ្មែរនៅក្នុងខ្លួនមួយស្លឹកដូរបាន5000 ចុយយ៉ាអត់មានចុយយ៉ាអត់មានតាលុយក្នុង អត់មានទេអត់មានទេ អត់មានសោះញ៉ែមែន អូ ទេ មានសោះយ៉ាងមែនតើ មែនទេពេលច្រើនខ្ញុំទុកលុយតានៅហ្នឹងតែឥឡូវអត់មាន អឺនឹងបើសិនជាមានលុយកណ្ដាស់100នៅក្នុងខ្លួនមួយស្លឹកដូរបាន5000 អឺ ចប់បាត់ហើយ តែ ចា បាត់ តែទៅបុកប្រយ ចប់បាត់ហើយ100ក្នុងខ្លួនអត់មានហង មែនមែនតើមែន អររ៉ារ៉ារ៉ា អរេក្នុងខ្លួនលុកបាន មើលមើល អត់មានទេ អឺចប់អីចឹង សាតែចឹងទោះជា3ទោះ ទោះបីជាអាវពណ៌ក្រហមមែន ហុងសុយមិនក៏ដោយក៏អត់បានលុយដែរយល់អត់អូខេអរគុណច្រើន អរគុណច្រើនសេសេអរគុណបាយបង នេះមកជម្រុះកោសិកាជាមួយនឹង Felix Climax ដោយសារតែមួយអាទិត្យយើងត្រូវជម្រុះកោសិកាធ្វើមិនឲ្យបាន2ដងតើតងជាមួយនឹងរបៀបប្រើ Climax អ្នកនរគ្នាមួយចំនួនតូចឬក៏មួយចំនួនធំប្រហែលជាដឹងហើយត្រូវអត់ងាយហើយស្រួលមែនតើអ្នកនរគ្នាគ្រាន់តែលាបវាឲ្យសប់មើលមុខអ្នកនរគ្នាអ្វីដែលសំខាន់អ្នកនរគ្នាបាច់លាបឲ្យក្រាស់ៗពេកទេពីអ្នកនរគ្នាលាបសប់មុខហើយយើងទុកចោលរយៈពេល10ទៅ15នាទីបន្តមកទៀតយើងធ្វើការលាងចេញយើងក៏ចូលបិទជាមួយនឹងម៉ាស់ស្លឹកម្ដងដោយសារតែយើងមកជម្រុះជាមួយនឹងកោសិកាចាស់ហើយយើងត្រូវតែបិទជាមួយនឹងម៉ាស់ស្លឹកបន្ថែមដើម្បីឲ្យស្បែកមុខយើងមានសំណើមហើយសម្រាប់ការបិទម៉ាស់នេះក៏យើងទុកអត់យូរដែរអ្នកនរគ្នាយើងទុកប្រហែលជា5ទៅ10នាទីទៅហើយយើងបកចេញទៅបើសិនជាអ្នកនរគ្នាមានគ្រីមឬក៏អីលើពេលយប់អ្នកនរគ្នាលាបបន្ថែមបានណា សុំមកបងមកធីមស្មោះធីមសាវ៉ា ម៉ែឲ្យសុំថតមួយបានណាច់ម៉ា ចាម៉ែ រវាងមនុស្សស្មោះហើយនិងមនុស្សសាវ៉ាម៉ាចូលចិត្តមួយណា ចិត្តស្មោះ ម៉ាមនុស្សស្មោះត្រូវអត់មានតែកង់មួយត្រូវអត់ មានតែកង់មួយ អូខេ អរគុណម៉ែ ចឹងសារ៉ាឲ្យលុយម៉ាមកចឹង ម៉ែជូន5000 ថែមជូន5000ទៀតសម្រាប់មនុស្សស្មោះអរគុណម៉ាសុំសួរមួយមកចែ ចាធីមមនុស្សស្មោះឬ ឬក៏មនុស្សសាវ៉ា សាវ៉ាអូយើងអត់សូវខូចចិត្តច្រើនទេចាយដល់ស្រាប់បាយយើងបាក់ថាយើងត្រូវ strong ក៏យើងរបៀប ប៉ុន្តែបើសិនជាចាយសាវ៉ាចាយនឹងមានឈ្មោះអត់ល្អ អត់ ត្រូវអត់ អត់តែសំខាន់ក៏បានខូចចិត្តក៏ទៅ អើ អត់ទៅទេ តើណាក៏គេនិយាយដើមដែរថាអូយសាវ៉ាណាមុខនេះ សាវ៉ាយើងមិនក៏ដោយតែតាមជប់រឿងអត់គេល្អហើយអត់ទៅទៀតសាវ៉ា ឥឡូវចាញ់គិតថាចាញ់យកមិនណា តែឥឡូវមើលមុខចាយសំសា ខ្ញុំគិតថាមនុស្សចាញ់មុខសំសាវ៉ាតែខ្ញុំដឹងថាចាញ់ដឹងតែស្មោះហើយ សាវ៉ាហើយចាយ តែបើចាយគិតថាចាយសាវ៉ា យេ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 5000ជូនចាយភ្លាម5000អរគុណចា អូន អូនធីមស្មោះ ឬក៏សាវ៉ា តែបងឯងសាវ៉ាយើងទៅក៏ចិត្តដែរនៅស្រាប់មនុស្សស្រីយើងតទុកតទុកគ្នាពេលល្អទេ អូនឯងពេលធ្វើសាវ៉ាវាមានឈ្មោះអត់ល្អយល់អត់ រៀនសាវ៉ាខ្លះអូន និយាយទៅតាមចិត្តយើងថាថ្ងៃយើងស្មោះឬក៏សាវ៉ា ខ្ញុំសាវ៉ាបង Yes Yes love you love you ចេញមកកន្លាចង់អត់លុយហ្មង អត់ទេបងឲ្យឲ្យលុយភ្លាមលឿនឲ្យលុយគេភ្លាមយេ កូន មកមកមកបង មកអត់មានទេណាមានមកចូលឲ្យសុំសាវ៉ាអីទេណាស្មោះសាវ៉ាយកមួយណា មកក៏សាវ៉ា សាវ៉ាព្រោះខ្ញុំជួយចិត្តសាវ៉ា យេ មិនមែន fan សារ៉ាឲ្យចូលចិត្តសាវ៉ាឯង លឿន អត់ទេជួយចិត្តតាមចេះសាវ៉ា មកលឿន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 តែអូ Hello ចា ចាចាស្អាតមកចាធីមស្មោះ ឬក៏ team សាវ៉ា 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 មុខឡើងស្អាតចាយធ្វើសាវ៉ាអញ្ចឹងមិនត្រូវ មកឲ្យគេធ្វើមក មកធ្វើបាបងមេ5000ចា5000 ចុះបើស្មោះ ស្មោះក៏បាន5000 តោះចាបើចា មកក៏បានឲ្យក៏បាន អ អត់មកអត់ក៏បានហ្នឹងហើយចាហ្នឹងហើយ OK ចាអរគុណច្រើន អរគុណ នេះមកជម្រុះកោសិកាជាមួយនឹង Felix Climax ដោយសារតែមួយអាទិត្យយើងត្រូវជម្រុះកោសិកាធ្វើមិនឲ្យបាន2ដងតើតងជាមួយនឹងរបៀបប្រើ Climax អ្នកនរគ្នាមួយចំនួនតូចឬក៏មួយចំនួនធំប្រហែលជាដឹងហើយត្រូវអត់ងាយហើយស្រួលមែនតើអ្នកនរគ្នាគ្រាន់តែលាបវាឲ្យសប់មើលមុខអ្នកនរគ្នាអ្វីដែលសំខាន់អ្នកនរគ្នាបាច់លាបឲ្យក្រាស់ក្រាស់ពេកទេពីអ្នកនរគ្នាលាបសប់មុខហើយយើងទុកចោលរយៈពេល10ទៅ15នាទីបន្តមកទៀតយើងធ្វើការលាងចេញយើងក៏ចូលបិទជាមួយនឹងម៉ាស់ស្លឹកម្ដងដោយសារតែយើងមកជម្រុះជាមួយនឹងកោសិកាចាស់ហើយយើងត្រូវតែបិទជាមួយនឹងម៉ាស់ស្លឹកបន្ថែមដើម្បីឲ្យស្បែកមុខយើងមានសំណើមហើយសម្រាប់ការបិទម៉ាស់នេះក៏យើងទុកអត់យូរដែរអ្នកនរគ្នាយើងទុកប្រហែលជា5ទៅ10នាទីទៅហើយយើងបកចេញទៅបើសិនជាអ្នកនរគ្នាមានគ្រីមឬក៏អីលើពេលយប់អ្នកនរគ្នាលាបបន្ថែមបានណា អូអូអូ ថ្ងៃហ្នឹងបើសិនជាសារ៉ាកាន់ទឹកនៅកម្អោយកពុកហើយឆ្លើយសំណួរខ្ញុំត្រូវសារ៉ានឹងទទួលបាន50000ភ្លាមភ្លាម OK OK សារ៉ាមានសង្សារនៅបើយើង អូអូ ចាញ់បាត់ហើយកពុកទឹក អូទៅចម្លែងហើយ ស៊ីលុយឆ្ងាញ់អត់ អូឆ្ងាញ់ហើយ មានអារម្មណ៍ឲ្យដល់ពេលឆក់មិន អូត្រឹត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 អរេរេ OK អញ្ចឹងមិនចាញ់ទេណា OK ហើយបងឯងធ្វើមិនក៏ដោយកុំឲ្យទឹកនេះកពុកហើយពេលដែលខ្ញុំសួរបើសិនជាបងឯងចាស់បងឯងចុចអានេះ OK OK តោះតើម្ចាស់ brand JL ឈ្មោះអី OK អញ្ចឹងបានន័យថាកពុកទឹកស្មើនឹងចែក មែនតែឆោឆោមែន Oh my god មានអារម្មណ៍មិនដឹង អឺមានអីមិនគិតតែអញ្ចឹងហើយតែគិតថាគីឡូក៏ដាក់អាសំឡេងទឹងអញ្ចឹងណាអឺ ឥឡូវឆក់ឲ្យមានអារម្មណ៍មិនដឹង សប្បាយ ស្បាយ Yeah, សប្បាយ ធ្វើខ្លាំងមើលអឺខូចឲ្យធ្លាក់មិញហ៎ សារ៉ាជិះខូចមក អូសារ៉ាធ្វើខូចបាទអឺ ខាតាយាយ បាទអឺ ខាតាយាយ ស៊ីមណាចុចហ្នឹង អរេវាចាច់ពេកតត ចុចកដាល ចុចកដាល មើលភ័ក្រសចុចមើល ចម្លែងហើយ មកសើសម្រាប់អ្នកគ្នាកំពុងស្វែងរកជាមួយនឹងក្រេមលាបមាត់អ្នកគ្នាអាចប្រើប្រាស់ជាមួយនឹងក្រេម JL របស់ brand JL បាននិយាយទៅមានពីរពណ៌អ្នកគ្នាពណ៌ក្រូចជាមួយនឹងពណ៌ strawberry និយាយទៅអ្នកគ្នាលក្ខណៈថាមានស្បែកខ្មៅស្បែកមាត់ខ្មៅឬក៏ប្រេះមាត់អីលាបជាមួយនឹង lip gloss នេះគឺល្អខ្លាំងបំផុតអ្នកគ្នា។